នៅជុំគ្នាអញ្ចឹងសប្បាយក៏សប្បាយមានរឿងច្រើនក៏មានរឿងច្រើនអញ្ចឹងបាននៅក្នុងធម៌លោកឲ្យមានដូចថា6លក្ខណៈដើម្បីរស់នៅមួយគ្នាបានសុខណាទី1លោកឲ្យមានមេត្តាកាយកម្មមេត្តាកាយកម្មមានន័យថាចេះជួយគ្នាឧទាហរណ៍ថាគេភ្លេចហាលខោអាវភ្លេចសាចាស់យើងយកទុកឲ្យហ្នឹងណាអាហ្នឹងក៏ឈ្មោះថាជាទឹកសាធ្វើឲ្យមិត្តភាពរស់នៅមួយគ្នាហ្នឹងបានសុខដែរឧទាហរណ៍ស្អីទៀតឧទាហរណ៍ថាជួយកិច្ចការងារឈឺឆ្អែលមិនអីញាតិញោមមិនបងប្អូនមិនយករួចខ្លួនតែម្នាក់ឯងណាអត់ទេឃើញនឹងមិនអាត្មានិយមហើយមិនញោមនិយមកុំឲ្យតែអាត្មាញោមយកខុសតែអាត្មាពេកចឹងអីថារៀនលះបង់ឲ្យគ្នាទៅវិញទៅមកតិចតិចចឹងនឹងគេហៅមេត្តាកាយកម្មថាទាំងអស់គ្នាមើលមេត្តាកាយកម្មហ្នឹងហើយអាហ្នឹងបានបន់ណាដល់ថ្ងៃក្រោយទៅយើងលំបាកមានទុក្ខលំបាកវិញគេជួយយើងវិញគេនឹកឃើញអូមនុស្សហ្នឹងល្អណាស់ដឹងខុសដឹងត្រូវចេះជួយគ្នាហ្នឹងមេត្តាកាយកម្មទី2លោកហៅមេត្តាវចីកម្មសុំថាទាំងអស់គ្នាមើលណាមេត្តាវចីកម្មហ្នឹងសំដីសំដៅព្រោះពុទ្ធលោកផ្ដាំថាឲ្យព្រោះទាំងនៅមុខព្រោះទាំងនៅក្រោយប៉ុន្តែយើងជួនកាលខ្លះព្រោះនៅមុខខាងក្រោយអត់សូវព្រោះហើយហ្នឹងអត់ប្រកែទេអញ្ចឹងដើម្បីឲ្យមុនអាគុំនឹងប្រកែប៉ុន្តែថាស្ដីនៅថាស្ដីឯងប៉ុន្តែក្នុងចិត្តហ្នឹងអត់មានគំនុំគុំគួនទេអញ្ចឹងមេត្តាវចីកម្មដល់ទី3មេត្តាមโนកម្មថាមើលទាំងអស់គ្នាមេត្តាមโนកម្មហ្នឹងគំនិតសូម្បីយើងនៅដាច់ពីគ្នាក៏ដោយក៏អត់មានបំណងអាក្រក់អត់មានបំចង់ជន់ពលិចអត់មានចង់ធ្វើបាបអ្នកនឹងដែរអត់ទេបើអញ្ចឹងឯងពេលគេដឹងគំនិតម្នាក់នឹងថាមិនល្អចំពោះយើងទោះជានិយាយផ្អែមមិនក៏មិនឯងក៏យើងអត់ចុះចិត្តដែរមែនទេជឿអញ្ចឹងឯងពីព្រោះអីពីព្រោះយើងដឹងម្នាក់នឹងថាបំណងអត់ល្អអញ្ចឹងពុទ្ធលោកឲ្យយើងមានមានមិនមានមានមិនបីមានអីខ្លះសាកមើលមេត្តាកាយកម្មមេត្តាវចីកម្មទី3មេត្តាមโนកម្មដល់ទី4លោកឲ្យយើងចេះចែកម្លែកដូចថាយើងមានអីចឹងកុំកំណាញ់កុំហូបតែម្នាក់ឯងចេះបែកចែកឲ្យគ្នាទៅវិញទៅមកបើក្នុងធម៌ព្រះមានណាក្មេង2នាក់រឿងក្មេង1កើតក្នុងតកោស្ដាច់ជារាជបុត្រក្មេង1ទៀតកើតក្នុងថ្ងៃជាមួយគ្នាហ្នឹងប៉ុន្តែជាកូនរបស់អាមាត្យហើយព្រះរាជាដើរមើលវាំងហ្នឹងថ្ងៃណាអាណាខ្លះកើតថ្ងៃហ្នឹងហៅមកដេកជាមួយកូនអញឲ្យថាឲ្យមានមិត្តភក្តិគ្នាអញ្ចឹងណាបានកូនអាមាត្យ1កើតក្នុងថ្ងៃហ្នឹងមកដេកនៅក្បែរនឹងរាជបុត្រហ្នឹងអានដល់ដល់វគ្គក្មេងៗគេជជែកគ្នាក្មេងទូចទូចហ្នឹងណាកូនរាជបុត្រនិយាយថាណែឃើញឯងឃើញឯងកាលពីជាតិមុនណាអញថាឲ្យធ្វើទៀនខ្លះទៅមិនព្រមធ្វើឯង
ចឹងបានមកកើតធ្វើកូនខ្ញុំគេណាខ្ញុំធ្វើខ្ញុំធ្វើទៀនបានខ្ញុំមកកើតជាអីគេកើតជាអីគេកូនស្ដាច់ចាស់អាអញដឹងណាអញកាលនោះអញស៊ីចាញ់បានស៊ីស៊ីតែឯងអឺកូនទូចទូចហ្នឹងណាវានិយាយគ្នាបានព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គប្ររពរឿងក្មេងពីរអ្នកជជែកគ្នាហ្នឹងព្រះអង្គលើកពីអតីតជាតិរបស់ក្មេងហ្នឹងពីរអ្នកហ្នឹងកាលពីអតីតជាតិជាអ្នកបួសដូចគ្នាប៉ុន្តែមួយនោះដើរបិណ្ឌបាតមកបានអីមកចែកគ្នាទៅតិចតិចតិចទៅហើយដល់ទៅចែកគេមិនហ៎គេមិនហ៎គេអរគុណគេស្រឡាញ់គេរាប់អានពេលមានទុក្ខធរៈគេជួយវិញទៅអង្គមួយទៀតអត់ខ្វល់ទេបិណ្ឌបានប៉ុន្មានឆាន់ប៉ុណ្ណឹងសក់ណាក៏បានហ្នឹងដល់ពេលព្រះអង្គសម្ដែងទៅពីរអ្នកហ្នឹងពេលទៅកើតជាទេវបុត្រកើតក្នុងកំណើតជាទេវបុត្រដូចគ្នាប៉ុន្តែម្នាក់នោះមានយុសមានស័កមានគេស្គាល់មានពន្លឺមានវិមានស្អាតម្នាក់ទៀតទៅកើតជាទេវបុត្ររាសាមញ្ញធម្មតាហើយមកកើតជាមនុស្សហ្នឹងមួយបានមកកើតជាអីគេមិញមួយបានកើតជាអីគេមួយបានមកកើតជាកូនស្ដេចហើយមួយទៀតបានធ្វើកូនអាមាទេអញ្ចឹងការចែករំលែកទៀនហ្នឹងណាមានអីចែកគ្នាតិចតួចហ្នឹងបានបន់តាមិនបាច់ចាំបាច់ទៅធ្វើរោងធ្វើបន់អីក៏បានបន់ដែរហើយបានបន់មួយទៀតគឺបានមិត្តភាពល្អការស្រឡាញ់រាប់អានគ្នាទីម៉ានអីមិញទីម៉ានអីទី4ដែរទី1ទៀតលោកថាជាអ្នកមានសិលប្រហែលមានសិលធម៌នោះនៅប្រហែលគ្នាឧទាហរណ៍ថាបើអ្នកនឹងស្អាតទៅស្អាតដូចគ្នាអញ្ចឹងទៅបាននៅមួយគ្នាកើតមែនណាហ្នឹងហើយហើយបើអ្នកនឹងម្នាក់លោលលោលម៉ាំម៉ាំម៉ាំម្នាក់ទៀតគ្នាស្ងៀមស្ងាត់នោះនៅមួយគ្នាបានណាអត់ទេអញ្ចឹងមានសិលធម៌នោះនៅប្រហែលគ្នាហ្នឹងបាទនោះនៅមួយគ្នាបានយូរប្រែងហើយមួយទៀតការយល់ឃើញបើក្នុងធម៌លោកហៅតតិការយល់ឃើញហ្នឹងក៏ប្រហែលគ្នាដែរបើក្នុងនិយាយពីប្តីប្រពន្ធវិញបើម្នាក់ផឹកស្រាម្នាក់ចូលវត្តគូពិបាកនៅមួយគ្នាដែរមែនទេអញ្ចឹងតោះឡាតតិប្រហែលគ្នាអញ្ចឹងប្រពន្ធលោកថា6ហ្នឹងគោលការណ៍ទាំង6ហ្នឹងបើទោះជាអ្នកនឹងបែកគ្នា10 20 30ឆ្នាំហើយក៏ដោយក៏នៅនឹកគ្នាដែរក្នុងភាសាធម៌លោកហៅសារានិយធម៌ឥឡូវសុំថាទាំងអស់គ្នាមើលសារានិយធម៌សារានិយធម៌សារានិយធម៌សារៈហ្នឹងសារៈហ្នឹងប្រែថានឹកគ្នាសារានិយធម៌ប្រែថាធម៌ធ្វើឲ្យនឹកគ្នាអាត្មាធ្លាប់ទៅអាមេរិកនឹកឃើញញោមខ្លះដែលគាត់បានរួចខ្លួនពីប៉ុលពតទៅនៅអាមេរិកហើយគាត់ធ្លាប់អាស្រ័យជាមួយនៅផ្ទះរបស់អ្នកភូមិអ្នកស្រុកហ្នឹងបងប្អូនតែធ្លាប់ជួបខ្លះដូចថាអ្នកស្រុកហ្នឹងចេះតែលួជួយលាក់បាំងទៅជួយឲ្យបាយឲ្យទឹកទៅគាត់បែកពីអ្នកហ្នឹង30ឆ្នាំហើយក៏ដោយក៏មិនហ្នឹងក៏មិនហ្នឹងគាត់នៅតែនឹកឲ្យមិនទៀតនឹកឃើញដើរមករោហើយមានបានជួយអីច្រើនណាអត់មានជួយអីច្រើនណាជួយយ៉ាងច្រើនបាយមកវែកអីហ្នឹងប៉ុន្តែក្នុងគ្រាលំ
លំបាកអញ្ចឹងបានពុទ្ធលោកថាហ្នឹងសារាណីយធម៌ធម៌ឲ្យនឹករលឹកគ្នាឬក៏កឫកករណធម៌ធម៌ឲ្យចេះគោរពគ្នាទៅវិញទៅមកយើងគោរពគេក្នុងន័យមួយជាឋានៈទូនាទីយើងត្រូវគោរពហ្នឹងមែនទេប៉ុន្តែក្នុងន័យមួយទៀតមានអីគេដែលបីធ្វើឲ្យគេគោរពបានមានអីគេមានគុណធម៌ហ្នឹងនៅក្នុងខ្លួនអញ្ចឹងយើងក៏សាងភាពមិត្តភាពហ្នឹងហើយទាំងអស់គ្នាស្រឡាញ់គ្នាទៅរស់នៅមួយគ្នាបានសុខអនុមោទនា តាមនឹងម្នាក់ហ្នឹងសឹកទៅចង់បានល្អអត់មានពីណាចង់បានអាក្រក់ទេប៉ុន្តែវាមិនមែនចេះតែបានតាមចិត្តទេវាមានពេលខ្លះចំណាញ់វាមានពេលខ្លះខាតវាមានពេលខ្លះសក់វាមានពេលខ្លះទុកវាមានពេលខ្លះគេញញឹមដាក់ពេលខ្លះគេអត់ញញឹមដាក់វាមានពេលខ្លះជាវាមានពេលខ្លះឈឺយ៉ាងហ្នឹងជារឿងធម្មតានៃជីវិតហ្នឹងគ្មានអ្នកណាជៀសផុតទេប៉ុន្តែបើឧទាហរណ៍ថាមានរឿងមិនល្អកើតឡើងនៅក្នុងជីវិតហ្នឹងតើយើងចេះកែច្នៃវាឧបមាដូចថាកំតិចកំទីសេះសល់ពីជាក្រានបាយអញ្ចឹងវាមិនល្អទេឬក៏សម្រាមសម្រោចស្លឹកឈើបោះជ្រះទៅវាមិនល្អប៉ុន្តែបើអ្នកឆ្លាតគេចេះកែច្នៃរបស់ហ្នឹងឲ្យទៅជាជីកំប៉ុស្តសម្រាប់ដាំដំណាំបានល្អជាងជីគីមីទៅទៀតណោះហើយលក់បានថ្លៃទៅទៀតរឿងក្នុងជីវិតនេះរឿងបែកបាក់ព្រាត់ប្រាសរឿងខាតឬក៏គេស្ដីបន្ទោសហ្នឹងវាคล้ายទៅជាមេរៀនមួយបង្ហាត់បង្រៀនយើងឲ្យមានស្មារតីរឹងមាំខ្លាំងជាងមុនយើងគិតថាឧបសគ្គក្តីយើងគិតថារឿងរ៉ាវបែកបាក់ព្រាត់ប្រាសក្តីជាមេរៀនជីវិតជាមេរៀនធ្វើឲ្យយើងយល់ដឹងថាអូជីវិតហ្នឹងវាអញ្ចឹងណោះជីវិតហ្នឹងគឺវាត្រូវតែជួបតតភាពសច្ចធម៌អញ្ចឹងតែអញ្ចឹងរឿងរ៉ាវទាំងអស់ហ្នឹងវាคล้ายទៅជារឿងមួយធ្វើឲ្យយើងមានសមត្ថភាពគ្រប់គ្រងជីវិតហ្នឹងបានល្អប្រសើរជាងមុនអញ្ចឹងតើយើងចេះកែច្នៃរឿងរ៉ាវដែលមិនល្អក្នុងជីវិតរឿងគេស្ដីរឿងគេថារឿងរោសីខាតហ្នឹងថាអូគេស្ដីគេថាទៅបង្រៀនយើងឲ្យចេះរឹងមាំជាងមុនបើរោសីខាតអូបង្រៀនយើងឲ្យឆ្លាតជាងមុនមុនវាមិនសូវឆ្លាតឥឡូវនេះយើងអាចឆ្លាតជាងមុនដោយសារជួបរឿងហ្នឹងអញ្ចឹងតោះលើយើងចេះកែច្នៃអញ្ចឹងបើនៅក្នុងធម៌លោកហៅសមាទិដ្ឋិការយល់ត្រូវឬក៏យោនិសោមនសិការៈមានន័យថាអ្នកនឹងប្រកែកគិតណាសូម្បីរឿងអាក្រក់ក៏អាចប្រែក្លាយរឿងអាក្រក់ឲ្យទៅជារឿងល្អវិញដែរហើយបានលទ្ធផលល្អទៀតអរគុណច្រើន